ទស្សនិកជនជាទីមេត្រីសូមងាកមកចាប់អារម្មណ៍អំពីព័ត៌មានថ្មីជាបន្តពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ប្រគល់ពានរង្វាន់អូស្ការឆ្នាំ2023នេះគឺមានការរៀបចំក្រុមការងារពិសេសមួយដើម្បីត្រៀមចាត់ចែងទៅលើហេតុការណ៍នឹកស្មានមិនដល់នានាដែលអាចកើតមានឡើងនៅក្នុងកម្មវិធីបន្ទាប់ពីមានបទពិសោធន៍កាលពីឆ្នាំមុនអ្នករៀបចំកម្មវិធីប្រគល់ពានរង្វាន់អូស្ការលើកទី95បានឲ្យដឹងនៅពេលថ្មីៗនេះថាខ្លួនកំពុងរៀបចំក្រុមការងារមួយសម្រាប់ដោះស្រាយលើឧបទហេតុដែលស្មានមិនដល់នានាបន្ទាប់ពីឆ្នាំមុនមានហេតុការណ៍ទះកំភ្លៀងដល់ល្បីរបស់ Will Smith លើ Chris Rock ដែលធ្វើឲ្យផ្អើលអស់មហាជនទូទាំងពិភពលោកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី9ខែមីនាឆ្នាំ2023នេះត្រូវបានគេចាត់ទុកថាជាលើកដំបូងហើយសម្រាប់បណ្ឌិតសភាសិល្បៈនិងវិទ្យាសាស្ត្រភាពយន្តដែលបានបង្កើតក្រុមការងារខាងលើឡើងដើម្បីជាការឆ្លើយតបទៅនឹងឧបទហេតុណាមួយកើតឡើងពេលកំពុងដំណើរការកម្មវិធីបើតាមលោក Bill Cramer ដែលជានាយកប្រតិបត្តិនៃបណ្ឌិតសភាបានប្រាប់ទស្សនាវដ្តី Times ក្នុងបទសម្ភាសន៍នាពេលថ្មីៗនេះយ៉ាងដូចនេះថាវាគឺជាក្តីសង្ឃឹមរបស់យើងដែលថាយើងនឹងត្រៀមខ្លួនសម្រាប់អ្វីទាំងអស់ដោយសារតែឆ្នាំមុនយើងបានបើកចិត្តទូលាយចំពោះរឿងជាច្រើនដែលអាចកើតឡើងនៅអូស្ការបន្ទាប់ពីហេតុការណ៍នេះអ្នករៀបចំអូស្ការត្រូវបានគេរិះគន់យ៉ាងខ្លាំងចំពោះការអនុញ្ញាតឲ្យ Will Smith បន្តនៅក្នុងភ្នែកទស្សនិកជននិងទទួលបានពានរង្វាន់តារាសម្តែងល្អបំផុតបន្ទាប់ពីវាប្រហារ Chris Rock នៅលើឆាកជុំវិញរឿងកំប្លែងអំពីប្រពន្ធរបស់ Smith គឺ Jada Pinkett Smithបតាមនាយកប្រតិបត្តិនៃកម្មវិធីអូស្ការបានសង្កត់ធ្ងន់ថាយើងនៅទីនេះដើម្បីកំសាន្តនិងដើម្បីរំលឹកភាពយន្តដ៏អស្ចារ្យប្រចាំឆ្នាំដែលមនុស្សជាច្រើនបានទស្សនាដែលពិតជាអស្ចារ្យសម្រាប់យើងទោះបីជាយ៉ាងណាក៏ដោយកម្មវិធីពានរង្វាន់អូស្ការត្រូវបានគេដឹងថាបានបាត់បង់អ្នកទស្សនាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះជាពិសេសក្នុងចំណោមមនុស្សវ័យក្មេងដែលជាអ្នកលេងបណ្ដាញសង្គមលោក Weiss បាននិយាយថាក្រុមការងាររបស់លោកកំពុងរៀបចំផែនការសម្រាប់កម្មវិធីជាមួយនឹងពេលវេលាដែលពួកគេសង្ឃឹមថានឹងសាយភាយទៅដល់អ្នកលេងបណ្ដាញសង្គម Twitter និង TikTok